Hello. Hello. បាទបាទ Hello. ជាបឋមអាត្មាភាពថ្ងៃនេះជាប្រធានទឹកចិត្តប្រសងដើម្បីមនុស្សធម៌និងសង្គមបាននាំសម្ភារៈរបស់ញាតិញោមពុទ្ធបរិស័ទនេះគឺជាសកម្មភាពរបស់ព្រះសង្ឃដែលបានយកអំណោយមកជួយញាតិញោមតលក្រនៅព្រៃវែងញាតិញោមសូមមើលជាវីដេអូឃ្លីបនេះ ដងពុំមិនចង់ដាក់កណាថង សមាភាពសូមបន្ថនជាប្រធានក្រុមទឹកចិត្តប្រសង់ដើម្បីមនុស្សធម៌និងសង្គមនិងលោកម្ចាស់វណ្ណាចម្រើនជាមុខប្រធាននិងលោកម្ចាស់ខ្ញុំនឹងសៀងដែលលោកនៅនៅក្នុងភូមិនេះដែលបានផ្ដល់ព័ត៌មានឲ្យសមាភាពបានដឹងហើយសមាភាពសូមចម្រើនពរញាតិញោមនៅក្នុងស្រុកនិងក្រៅស្រុក និងបងប្អូននៅក្នុងសង្គម Facebook ទាំងអស់ដែលបានចូលរួមនៅក្នុងមនុស្សធម៌ដើម្បីយកមកចែកចែកជូនយើងដែលគាត់ត្រូវក្រនៅក្នុងភូមិដើមឃុំចិញ្ចំស្រុកពារាំងខេត្តព្រៃវែងនៅក្នុងនោះដែរមានគ្រួសារពីរគ្រួសារដែលបានអាត្មាចូលព័ត៌មានពីលបង ជាងដែលលោកបានផ្ដល់ព័ត៌មានហ្នឹងមានលោកតាសុននិងលោកចៃថនដែលគាត់មានជំងឺទៀតហើយលោកតាហ៊ីមដែលគាត់មានតែកូនមួយហើយគាត់នៅតែឯងទេអញ្ចឹងទៅក៏មានសប្បុរសជននៅក្នុងស្រុកនិងក្រៅស្រុកដែលអាត្មាបានប្រកាសនៅក្នុងបណ្ដាញសង្គម Facebook ក៏មានសប្បុរសជនបានឧបត្ថម្ភដល់លោកយាយពីរគ្រួសារពីរគ្រួសារតែអាត្មាថ្ងៃនេះបានមក ផ្ទាល់ក៏មានដោយសារពុទ្ធបរិស័ទគាត់ត្រូវប្រចំនួន4គ្រួសារទៀតអញ្ចឹងឡើង6គ្រួសារអញ្ចឹងញោមនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ហើយបានជ្រាបឲ្យសប្បុរសជនដែលមានរឿងនាមដូចខាងក្រោមមានបងស្រីឧត្តមដួងចិត្តនិងស្វាមីនិងបុត្របានចូលរួមបច្ច័យ40ម៉ឺនរៀលហើយនឹងបងស្រីឡូរីនិងស្វាមីបានចូលរួមបច្ច័យហ្នឹង20ម៉ឺនរៀលហើយបងប្រុសសារុនពោមីណាបានចូលរួមបច្ច័យហ្នឹង50រៀលហើយញោមនៅសហរដ្ឋអាមេរិកហ្នឹងក៏ញោមប្រុសមៀតចិត្តបាន20ដុល្លារហើយបងប្រុសវៀនតារាបានឧបឧបត្ថម្ភកចំនួន2ចរងចំនួន100ដុល្លារបានឧបត្ថម្ភនឹងបងអេវុធានៅសហរដ្ឋអាមេរិកហ្នឹងតែឧបត្ថម្ភចំនួន20ដុល្លារនៅក្នុងមនុស្សធម៌ហើយយើងជនសុផលហ្នឹងក៏គាត់គាត់ឧបត្ថម្ភដែរនៅភូមិចំនួន20ដុល្លារដែរនៅក្នុងការឧបត្ថម្ភដំណើររបស់អាត្មាអញ្ចឹងនៅក្នុងថ្ងៃនេះនៅក្នុងយើងអរលោកតាសុននិងលោកជ័យខហ្នឹងបានទទួលបច្ច័យចំនួន22ម៉ឺនរៀលហើយលោកតាហ៊ីនហ្នឹងទទួលបានបច្ច័យចំនួន22ម៉ឺនរៀលដែរហើយញោម4គ្រួសារទៀតហ្នឹងបានបច្ច័យចំនួន8ម៉ឺនរៀលហើយមានសម្ភារៈដែលអាត្មាបានចាត់ចែងហ្នឹងមានអឺប្រឡងហ្នឹងមានអំពូលភ្លើងមានទឹកត្រីមានអង្គមានមីហើយមានអឺក្រោះទឹកដើម្បីឲ្យបានគាត់បានប្រើបានទឹកស្អាតឲ្យអាត្មាសូមថ្លែងមកគុណដល់ញោមទាំងអស់ឲ្យជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមញោមទាំងអស់គ្នាសូមអនុមោទនា ឲ្យតែបានក្តីសុខក្តីចម្រើនតា តមកញោមជូនពរដល់សប្បុរសជននៅក្នុងស្រុកនិងក្រៅស្រុកហ្នឹងឲ្យគាត់ញោមជូនពរតាមញោមនឹកឃើញចុះយើងចឹង អាយុវណ្ណៈសុខៈពលៈឲ្យគាត់ បាច់ចាំ100ទេ ចៅ អរិញោមក៏ញោមក៏ យើងចម្រើនរកចិត្តទៅរកការងារទៅ ចៅយើងជាងយើងនេះឲ្យសូមស្ដីចិត្តនឹងចម្រើនរកទៅរៀនសាងងារអីឲ្យចូលចំណងហើយម្យ៉ាងទៀតខ្ញុំកណានទៅវាទៅចិត្តទេខ្ញុំបាយចិត្តណាស់កូនចៅមកជូនជូនកណានឲ្យឲ្យកូនចៅវារកជាសកលជាទៅបានសូមឲ្យសុខដីចម្រើនកាលណាឲ្យទៅជួយជាអ្នកអូកុំឲ្យឃើញសឃើញពលាចិត្តជារហូតទៅយាយ ចាស់ដែរបានញាតិញោមចិត្តបរិស័ទនៅក្នុងក្រុងការស្រុកបានឃើញសកម្មភាពរបស់ចិត្តចិត្តប្រសងដើម្បីមានស្គាល់សង្គមដែលបានយកសម្ភារៈនិងថវិការបស់ញាតិញោមក្នុងក្រុងការស្រុកនោះបានយកមកជួយញាតិញោមនៅក្នុងព្រៃបងក្នុងកញ្ចប់ហើយស្រុកទីរាំងខេត្តព្រៃវែងហើយសូមញាតិញោមនឹងឃើញនេះគឺទិដ្ឋភាពរបស់ពុទ្ធបរិស័ទចំនួន6គ្រួសារដែលគាត់ជាអ្នកកអញ្ចឹងទៅសូមញាតិញោមជូនពរដល់សប្បុរសជននៅក្នុងស្រុកការស្រុកស្រុក ញោមជូនពរមួយ សូមអត់ពរទៀតអត់ពរទៀត ទេ អត់អីទេញោម ឯចារសូមឲ្យស្ដីចិត្តឲ្យចម្រើនបានជួយអបអរនៅក្នុងនេះនៅក្នុងស្រុកណាឥឡូវបានសូមទេគេនៅក្មេងបានមកជួយនៅក្នុងនេះឥឡូវសូមបានស្ដីចិត្តឲ្យចម្រើន ធម្មតានិយាយក៏មិននិយាយអស់ទេមិនខុសមិននិយាយទៅដល់ពេលលឹកឃើញ នៅ លឹកឃើញថា ចូលចៃ មានសប្បុរសជននៅស្រុកភូមិយើងហ្នឹងគឺនេះកូនពូរីនីធឿនណា ញោមតាមមិនទាន់បានញោម ឡូត បានបាន គាត់ហ្នឹងដំបូងគាត់ថាមកដែរ បានហើយ តែទៅគាត់ថាគាត់រវល់ដល់ពេលគាត់រវល់ហ្នឹងគាត់ថាចាំផ្ញើបច្ច័យតាមអាត្មាគឺមានគេជួយតាមគាត់ដែរព្រោះគាត់បានសបផ្សាយដែរណាព្រះអាត្មាប្រហោះញោមទាំងពីរទាំងបីទៅគាត់ជួយចែករំលែកជួយសបផ្សាយបន្តយ៉ាងនេះគេក៏ឧបត្ថម្ភតាមគាត់ដែរហើយគាត់ថាគាត់ចង់មកខ្លួនឯងជាមួយនឹងមិត្តភក្តិបងប្អូនគាត់ណាអាចជាម្ដងញោមអាចបងបានគេដែរមកទៅហើយលោកអង្គបណ្ណាណាហ្នឹងនឹងសប្បុរសជននៅអូស្ត្រាលីហ្នឹង បានហើយគ្រប់ ក៏ថានឹងជួយគាត់នៅពេលជាការអំពាវនាវទៅដល់សប្បុរសជននៅក្នុងស្រុកនៃការស្រុកដែលមានតំណាងចង់អធិដ្ឋានយ៉ាងញោមនៅភូមិនៅភូមិកញ្ចប់ស្រុកទីរាំងខេត្តព្រៃវែងសូមញាតិញោមជំរាបចំណងមកលេខថ្នាក់ភាព016 44 99និង33និងលោកម្ចាស់នៅសៀង010 43 51 11អញ្ចឹងសូមសប្បុរសជនជួយឧបត្ថម្ភដល់ចាស់ជារាដែលជួយចូលក្រនៅភូមិកងផងសូមអរគុណនិងសូមអរគុណក៏សូមជួយពរញោមនៅក្នុងស្រុកក្រៅស្រុកដែលមានឧបត្ថម្ភនៅក្នុងកម្មវិធីដែរក៏សូមជួយពរញោមទាំងអស់រកស៊ីមានបានជោគជ័យសុខចម្រើននិងជួយប្រទះពុទ្ធពរទាំងឡាយជួយប្រការជាអាយុវណ្ណៈសុខៈពលៈហើយសូមឲ្យញោមបានសេចក្តីសុខហើយរកស៊ីមានបានហើយជួយដល់ការងារមនុស្សធម៌ទៀតអញ្ចឹងញោមចឹងកម្មវិធីនេះបានបញ្ចប់ហើយសូម